ปอนเหมือนการโคดเซนเซอร์โดยซาวแต่เพลิงลาเสียนี่มันเป็นแต่กล้องดิจิตอลนี่มองไปตู้ซับระบบเยอะก็ดูที่นี่ได้บนอันนี้จู่ๆขยมสกลิปให้ขยมทางนี้ขยมจังใจเหมือนเลยคือปัญหามวยได้จุดปัญหานี้บางอย่างจำtớiคือซาแต่กอดบานโยกามาราบอกว่าโยตัดทอดในกระไรได้มีเพลิงลาเสียบางเนี้ยจังtới thôiเอาเซนเซอร์บอกว่าฮิตดาวลาเสียนั้นให้มีอะไรโคด vertical เห็นนั่ง horizontal จังอย่ารวมtới กามาราบอกว่าไหนมีในท่าโคดเซนเซอร์นั่นคือเปิดการได้บางคนคือนึกแต่เปิดบ้านทอมได้ก็มันแต่แล้วเป็นอะไรยังจับรูปเพียบมั้งคือมีชโนไปช้อนหรือชโนประเดี๋ยอันนี้คือเจียวไปเด็กกอดบานจูปเต้ให้กอดมาสู้ขยมท่าเรื่องเมาปีไอกับปเต้ขยมเคยมาระยะมุ่นบองจีเฉยในกอดใจเหมือนในขนมFacebook หรือโซเชียลมีเดียกอดเยี่ยมปีปัญหาได้ก็มันท่าไปให้จีกอดถึงลองกอดบานจับอารามมือนะจนกับกอดโยกำราดบักกอดถอดตรงกลางทีมไว้ได้เกมมีนปลาจุ่มมือหนึ่งลาเสียให้ใบจีปลาจุ่มมือหนึ่งเซนเซอร์กำราดบักกอดจังให้ถั่วกำราดบักกอดคือมีปัญหาเซนเซอร์อยู่แต่มาดองกันบองโฟนออกนี้ได้กอดจีบาจีไรทั้งmấyบางสมัยบอกในกอดได้มีบทเป็นเศร้าอยู่ฉะนั้นคือกอดไปให้จะดังปีปัญหาต่างๆนั่นไงจังปัญหานี่คือจีปัญหามวยได้เพลิงลาเสียปะจมูกเซนเซอร์บอกกอดให้กำราบอกกอดคือSony A7 Mark IIจังเนื้อไปเด็กขยมเคยปัญหานั้นคือขยมแผลกอดเป็นทางโอ้บอกไงเครื่องทมไว้อันนี้เป็นสัญญาณจุลบ้านก่อนไปออกไลท์ให้รัฐบาลการจุลเผาบ้านไปอ่านพิร้อยคือติดเหมือนแทนวิสังแต่ขมิ้นนะบองปอนnhưng mà anh vậy ban tha tung bà hai chỉ pi rối từ 3% ít thế chẳng mặt cái vậy tha ở camera mũi sensor vì cứ chỉ bọc bị xe mũi sầm camera chẳng nó phải để cái tinh camera nó không cả đo đô từ bên máu cứ cái tay bên từ sensor tao sensor nó miênปัญหาsensor nó miên sạch sensor nó miên code sensor nó miên code hot shoe chẳng khi mưa từ từ condition របស់ sensor camera នេះសំខាន់ណាស់បងប្អូនអញ្ចឹងអ្វីដែលគាត់ជួបហ្នឹងគឺដូចនៅក្នុងវីដេអូដែលខ្ញុំបានដាក់បងប្អូនមើលអញ្ចឹងគឺរបស់គាត់ហ្នឹងគឺមាន line vertical ប្រឈរហើយនឹង horizontal ប្តីហ្នឹងហើយពាក់ព័ន្ធជាមួយនឹងបញ្ហាហ្នឹងដោយសារតែ laser គឺបាញ់ចំនៅមុខកាត់របស់ sensor របស់គាត់អញ្ចឹងចំណុចនេះខ្ញុំចង់ឲ្យបងប្អូនអរគ្នាប្រយ័ត្នមែនទែនហើយនៅថ្ងៃចូលឆ្នាំខ្មែរយើងខាងមុខនេះប្រហែលជាមានកម្មវិធីមួយចំនួនបាទមិនថាតាមវត្តឬមួយក៏តាមកន្លែង publicណាទេដែលគេមានដាក់បាសឬមួយក៏មានកម្មវិធីដែលគេប្រើភ្លើង laser ហ្នឹងបងប្អូនប្រយ័ត្នមែនតើណាយើងព្យាយាម snap យករូបភាពល្អៗសម្រាប់បងប្អូនយើងដែលចូលរួមសប្បាយក៏ប៉ុន្តែយើងភ្លេចនឹកឃើញថានៅកន្លែងហ្នឹងគឺ laser ដែលគេបាញ់មកចំកាមេរ៉ារបស់យើងអញ្ចឹងចំណុចនេះគឺខ្ញុំចង់ឲ្យបងប្អូនអរគ្នាប្រុងប្រយ័ត្នឲ្យមែនតើហើយនៅក្នុងឱកាសចូលឆ្នាំខ្មែររបស់យើងចូលរួមសប្បាយហើយកុំឲ្យចាប់ចូលឆ្នាំយើងមានក្តីកង្វល់តែប៉ុន្តែជាមួយនឹងការខូច sensor ដោយសារតែភ្លើង laser នេះមិនមែនតែកាមេរ៉ា digital ទេបងប្អូនទូរស័ព្ទរបស់យើងក៏ដូចគ្នាដែរបើសិនជាបងប្អូនយកទូរស័ព្ទរបស់យើងទៅថតនៅមុខកាត់ភ្លើង laser ក៏អាចធ្វើឲ្យ sensor របស់កាមេរ៉ាទូរស័ព្ទរបស់យើងខូចដូចគ្នាណាគឺជំងឺគឺដូចគ្នាតែម្ដងបាទគឺមាន line ប្រឆោះនិង line ផ្ដេកហើយបើសិនជាលក្ខណៈកម្រិតធ្ងន់ធ្ងរមែនតើនោះគឺវានឹងអាចមាន line ផ្ដេក 3-4 ហ្នឹងទៅ line ប្រឆោះ 3-4 ជួនកាលវានឹងអាច spot មាន spotlight លក្ខណៈ chest sensor អញ្ចឹងណាគឺយើងឃើញនៅក្នុងរូបភាពតែម្ដងហើយបងប្អូនទៅចាំថាក្នុងការខូច sensor យើងជួសជុលគឺអស់ថ្លៃបាទគឺអស់ថ្លៃមែនទែនគឺអត់ថោកទេគឺថ្លៃណាស់អញ្ចឹងយើងសឹងតែគិតថាពេលខ្លះមិនដឹងជួសជុលដើម្បីអីផងព្រោះក្នុងការជួសជុលគឺវាអស់ថ្លៃជួសជុលបានតែប្រើមកវិញតើវាអាចថិតថេរបានល្អឬក៏អត់ហើយពាក់ព័ន្ធជាមួយនឹងការបដូរគឺជារឿងផ្សេងបន្ទាប់មកទៀតតែគឺយើងត្រូវចាយលុយច្រើនមែនទែនអញ្ចឹងដើម្បីកុំឲ្យយើងមានបញ្ហាទាំងអស់នេះបងប្អូនត្រូវប្រុងប្រយ័ត្នអញ្ចឹងសួរថាតើត្រូវធ្វើម៉េចបើសិនជាយើងថតនៅក្នុងកម្មវិធីដែលមាន laser បាញ់ធ្វើខូចកាមេរ៉ា sensor របស់យើងអញ្ចឹងខ្ញុំមានយោបល់មួយនៅពេលដែលបងប្អូនប្រើប្រាស់កាមេរ៉ារបស់យើងថតនៅក្នុងកម្មវិធីដែលគេមានប្រើប្រាស់ភ្លើង laser បងប្អូនអាចស្នើសុំទៅខាងបងដែលគាត់ជាអ្នក control ភ្លើងសុំឲ្យគាត់បាញ់ពន្លឺ laser ហ្នឹងឡើងទៅលើ iPod ទៅបាទប្រវល់លើ iPod ទៅកុំឲ្យគាត់បាញ់មកខាងក្រោមអញ្ចឹងយើងសុំថតនៅក្នុងកម្មវិធីហ្នឹងមកប្រើហើយចាំយើងស្នើសុំគាត់បាទអធិស្ឋានគាត់ស្នើសុំគាត់ឲ្យគាត់បើក laser មកខាងក្រោមវិញចា៎បាទអញ្ចឹងសម្រាប់វីដេអូនេះគឺមានតែប៉ុណ្្នឹងទេខ្ញុំគ្រាន់តែចង់ចែករំលែកទៅកាន់បងប្អូនអរគ្នាអំពីបញ្ហាអញ្ចឹងយើងទាំងអស់គ្នាប្រើប្រាស់កាមេរ៉ាគឺយើងអត់ចង់ឲ្យមានបញ្ហាណាមួយកើតឡើងទៅលើកាមេរ៉ារបស់យើងទេព្រោះធម្មតានៅពេលដែលយើងប្រើប្រាស់របស់គឺយើងស្រឡាញ់ទាំងខ្ញុំទាំងគេរបស់គឺយើងស្រឡាញ់ខ្លាំងណាស់អញ្ចឹងកាមេរ៉ារបស់យើងកាន់តែថ្លៃយើងកាន់តែប្រយ័ត្ន
ហើយសូមជូនពរបងប្អូនគ្នានៅក្នុងឱកាសចូលឆ្នាំខ្មែរនេះសូមឲ្យតាណាមណាសុខសប្បាយសុខភាពហើយមួយទៀតយើងធ្វើដំណើរតាមផ្លូវសូមចូលរួមគ្រប់ច្បាប់ចរាចរណ៍ទាំងអស់គ្នាដើម្បីសុខភាពទាំងយើងទាំងគេអញ្ចឹងសម្រាប់ខ្ញុំសុខលាភសូមអរគុណសូមជម្រាបលាអរគុណបាយបាយ